ជំរាបសួរយើងខ្ញុំទាំងអស់គ្នាជាសិស្សថ្នាក់ទី4នៃសាលាអន្តរជាតិ King Glory សូមជូនចម្រៀងមួយបទដែលមានចំណងជើងថាកុមារ3ល្អសាលា King Glory សូមអញ្ជើញ